ៀបស្រួលណាមីងរៀបស្រួលបាទសូមអនុញ្ញាតស្គាល់ឈ្មោះផងណាមីងខ្ញុំឈ្មោះពេជ្របាទខ្ញុំ58ហើយ58ហើយហើយណាមីងរស់នៅភូមិខុងវៃដែរភូមិជ្រៃឃុំបៃសាឡិតស្រុកពារាំងខេត្តប្រៃវែងខេត្តប្រៃវែងបាទកន្លងទៅណាមីងមានបញ្ហាសុខភាពអ្វីដែរណាមីងនោះស្បឹកទៅឡើងស្បាត់ឡើងដៃនឹងហ៎ស្បាត់ឡើងខ្លាំដៃនឹងឃើញឡើងផតដែរឡើងផតលោកបើដល់ស្បឹកទឹកជាបដោយទៅថាអូស្បឹកជាការធម្មតាខ្លាចយើងឆ្លោកស្រូវឆ្លោកអីហ្នឹងទៅចាប់ដល់ពេលហើយគ្មានទេដល់ពេលកលែកមកប្រាប់ប្តីថាអូស្បឹកដាក់ណែស្បាត់ដៃបាត់ហើយស៊ីខ្លាំដៃបាត់ដល់ពេលគេក្មួយឲ្យថ្នាំនឹងមកក៏លេបទៅវាធូរនោះវាធូរទាំងដៃទាំងអីនោះអូដៃនោះមិញដំបងគាត់ថាត្រូវដៃមួយយើងអត់ទេដំបងគាត់ទេគាត់ថាគាត់ថាកាត់ក្បត់ចោលគេថាកំកាត់អូគេទិញឆ្នាំលេបទៅបាទហើយលេបតរមកត្រូវឆ្នាំមួយនឹងទេបើថាមិនយកក៏អត់លេបដែរលេបគាត់ថាជប់លេបជប់អីបាទអញ្ចឹងទៅអូយប្រអួតប្រាប់គេថាអូយធូរហើយវើយមកបាត់កាន់ចេះហើយបងយើងមានតកាន់នេះកើតបាទហ្នឹងចេញចឹងម៉ែងម៉ែងអញ្ចឹងហើយចឹងឥឡូវនេះកាន់អីបានហើយកាន់ក៏កាន់ជិះតោដំបងអត់កើតទេតង់ហ្មងតង់គាត់ថាវាមិនទាន់ឲ្យដាច់យើងទឹកលេបបានតិចដែរអញ្ចឹងបាទតែចាំមើលឲ្យដាច់មែនតើចាំមើលទៅប៉ុណ្ណាប៉ុន្តែថាប៉ុណ្ណឹងដឹងអាជានេះបាទចឹងណាមីអាចបញ្ជាក់បន្តិចបានទេពេលហ្នឹងវាពិបាកធ្វើការអីខ្លះពេលដែលយើងដំបងពេលឈឺហ៎បន្ទាប់ពេលឈឺក៏របៀបតឹងយើងក្តាប់ធ្វើអីទៅក៏វាមិនកើតជិះម៉ូតូអីទៅក្តាប់ក៏វាវាក់ក្តាប់អីអញ្ចឹងបាទវាមិនចេះតែស្រួលទេអាដៃស្ពឹកនោះបាទស្ពឹកទៅដេកទៅដេកសកតទៅក៏វាស្ពឹកចុកចាប់អញ្ចឹងដែរដល់ពេលចាប់ពេកទៅជលក់តឹកជលក់អីអញ្ចឹងទៅអត់វាតិចអីបន្តិចអញ្ចឹងទៅឈឺតែប៉ុណ្ណឹងណាមីណោះអត់មានរួយអីដល់លើអត់ទេមកក្តាប់នឹងប៉ុណ្ណឹងហ្នឹងក្តាប់ប៉ុណ្ណឹងបាទក្តាប់ដៃប៉ុណ្ណឹងតែឥឡូវនេះបត់បែនបានកាន់បានជិះម៉ូតូបានទៀតអូនិយាយសบายចិត្តដែរតំបងនិយាយសบายចិត្តណាបានជាដៃតំបងកាត់និយាយទេក្មួយនេះនេះអានេះយើងរៀងនិយាយទេណាកងឯងចឹងហ្មងវាទាញមែនវាទាញដូចយើងកាន់អីមិនចំតួអញ្ចឹងណាបាទហ្នឹងហើយរៀងនិយាយអមចេះលោកអូទៅវានិយាយទៅស្រាប់ហើយចេះលលអីយ៉ាបាននិយាយថាឆ្នាំអស់បានមកចប់ទឹកនិយាយអស់ហ្មងចាប់ដើមឃើញខ្លៃញ៉ាំតែប្រហែលគ្រាប់សោះប៉ុន្តែតែអត់ប្រាប់ម្ចាស់គេទេចេះតែញ៉ាំបន្តបន្តអស់មកផ្ទះនោះប៉ុន្តែមកប្រអប់នោះប៉ុន្តែលេបពីអ្នកតាទៀតអូចៃគ្នាទៀតចៃគ្នាអីលពូគាត់កាត់អីគាត់នោះគាត់ឈឺមួយទ្រូងគាត់ឈឺដៃជើងអញ្ចឹងហើយក៏លេបទៅត្រូវដល់ត្រូវទៅឈុតទ្រូងយ៉ាងម៉េចមិនជួយបញ្ជាក់តិចបានទេគាត់លើកគាត់លើកអីអញ្ចឹងគាត់ធ្វើការធ្ងន់គាត់លីស្រូវបេអីចៅជួយលើកចៅអញ្ចឹងឈឺហើយបើឈឺខ្ញុំឲ្យលេបហើយបាទដាក់ឲ្យក្របភ្លាមទៅថាបាត់ហើយអញ្ចឹងបានន័យថាកន្លងទៅនេះមីងញ៉ាំអស់មកប្រអប់ឈៀងហ្នឹងចែកគ្នាពីរនាក់ចែកពីរនាក់មិនលេបតែឯងទេបាទហើយលពូអាសាញ័រទ្រូងធ្វើការធ្ងន់ហ្នឹងហើយធ្វើការធ្ងន់ឈឺដៃឈឺជើងគាត់រួចដៃរួចជើងឥឡូវគាត់ថាក្បាច់ជង្គង់គាត់ក៏បាត់អីក៏បាត់អញ្ចឹងទៅបាទអញ្ចឹងសរុបមកវិញនេះមីងបញ្ហាថប់ទ្រូងណាមីងអាសាកដាស់អីហ្នឹងបាត់ហើយបាត់ហើយចុះពីមុនអាសាពីមុនអាសាកដាស់ហូហៀសបោកដេកហៀឯងកដាស់ឆេះឆេះអត់ត្រូវទៅហៅនិយាយអត់រួចទេណាងល់ងល់និយាយទៅទៅទៅយប់បាទហើយទៅនេះចេះខ្ទប់ទៅតាមតាមាត់ទៅអូយពិបាកឯងពិបាកយ៉ាងហ្នឹងអូយទៅរត់ហាលមកកដាស់ហ្មងកដាស់
អត់បានទេថប់ទៅហើមមិនរួចទេបាទដល់យើងទៅបានឆ្នាំក្មួយនឹងឲ្យលេបទៅបាត់ទៅឥឡូវបាត់បាត់ហើយដកមកសាលាទៅណាបានធម្មតាអត់អីណាអញ្ចឹងថ្ងៃនេះនមីងមានពាក្យពេចអីប្រាំផ្សាយបងប្អូននេះដែលគាត់អាសាមានបញ្ហាដូចនមីងដែរហើយបងប្អូនមានបញ្ហាដូចខ្ញុំនឹងស្ពឹកដៃស្ពឹកជើងអីហ្នឹងទៅទិញជីវលេបទៅឲ្យវាបាត់ព្រោះខ្ញុំលេបទៅវាបាត់ទៅ